ជោគជ័យមិនគ្រាន់តែជាសមិទ្ធផលនៃអាជីពការងារប៉ុណ្ណោះទេវាក៏ទាក់ទងទៅនឹងភាពរីករាយនៅក្នុងជីវិតតខ្លួនផងដែរជា Lesson from my grandfather wisdom for success in business and life និពន្ធដោយ Marc Demetriou ផ្ដល់នូវចំណេះដឹងសម្រាប់ការសម្រេចបាននូវភាពជោគជ័យនិងការពេញចិត្តក្នុងជីវិតនេះជាមេរៀនសំខាន់ៗចំនួន12សៀវភៅនេះទី1ការខិតខំប្រឹងប្រែងនិងតស៊ូជាមួយការងារភាពជោគជ័យទាមទារការលះបង់ការប្រឹងប្រែងនិងការតស៊ូត្រូវប្រឹងជំរុញទៅមុខជានិច្ចទោះបីជាប្រឈមមុខនឹងឧបសគ្គនិងការបរាជ័យក៏ដោយទី2រក្សាអាកប្បកិរិយាវិជ្ជមានគ្រប់គំនិតវិជ្ជមានជួយជំនះឧបសគ្គនិងទាក់ទាញឱកាសសូមឲ្យទៅលើដំណោះស្រាយជាជាងបញ្ហាទី3ឲ្យតម្លៃទៅលើការអប់រំនិងការរៀនសូត្របន្តគុំឈប់រៀនការអប់រំនិងការទទួលបាននូវជំនាញថ្មីៗគឺចាំបាច់សម្រាប់ការលូតលាស់តខ្លួននឹងអាជីពការងារទី5អនុវត្តសុចរិតភាពនិងភាពស្មោះត្រង់ប្រកាន់ចប់នូវស្តង់ដារគ្រប់គ្រងសិទ្ធិធរខ្ពស់ក្នុងការដោះស្រាយបញ្ហាដែលអ្នកជួបប្រទះភាពស្មោះត្រង់បង្កើតការទុកចិត្តនិងកេរ្តិ៍ឈ្មោះដ៏រឹងមាំដែលជាកត្តាសំខាន់សម្រាប់ភាពជោគជ័យរយៈពេលវែងទី6ការអត់ធ្មត់និងការសម្របខ្លួនជីវិតពោរពេញទៅដោយការផ្លាស់ប្ដូរនិងបញ្ហាប្រឈមភាពធន់និងការសម្របខ្លួនអាចជួយអ្នកឆ្លងកាត់ពេលវេលាដ៏លំបាកនិងការធ្វើបានល្អក្នុងស្ថានភាពថ្មីទី7កំណត់គោលដៅឱ្យបានច្បាស់លាស់និងកំណត់អាទិភាពការកំណត់គោលដៅរបស់អ្នកឱ្យបានច្បាស់លាស់និងផ្ដល់អាទិភាពដល់កិច្ចការដែលស្របទៅនឹងគោលដៅទាំងនេះការធ្វើបែបនេះជួយរក្សាការផ្ដោតអារម្មណ៍និងសម្រេចបាននូវសមិទ្ធផលដែលចង់បានទី8ជួយអ្នកដទៃអំពើសប្បុរសធម៌និងការជួយអ្នកដទៃមិនត្រឹមតែផ្ដល់ផលប្រយោជន៍ដល់អ្នកដែលត្រូវការជំនួយប៉ុណ្ណោះទេប៉ុន្តែថែមទាំងជួយដល់ជីវិតរបស់អ្នកឱ្យបានប្រសើរផងដែរការធ្វើអ្វីដើម្បីសហគមន៍របស់អ្នកផ្ដល់អត្ថន័យដល់ជីវិតរបស់អ្នកនិងធ្វើឱ្យអ្នកសប្បាយចិត្តទី9ចូលបន្ទាបខ្លួននិងដឹងគុណការរក្សាការពីយសភាពរៀបសារនិងកោសសារចំពោះអ្វីដែលអ្នកមានធ្វើឱ្យអ្នកមានអារម្មណ៍សុវត្ថិភាពនិងពេញចិត្តទទួលស្គាល់ការចូលរួមចំណាយរបស់អ្នកដទៃនិងថ្លែងអំណរគុណយ៉ាងទៀងទាត់ទី10តរិយភាពការងារនិងជីវិតភាពជោគជ័យមិនគ្រាន់តែជាសមិទ្ធផលនៃការមានអាជីពប៉ុណ្ណោះទេតែវាក៏ទាក់ទាញនូវភាពរីករាយជាមួយនឹងជីវិតផ្ទាល់ខ្លួនផងដែរសូមជឿជាក់រក្សាតរិយភាពរវាងការងារនិងពេលវេលាផ្ទាល់ខ្លួនរបស់អ្នក